បាទខ្ញុំបាទពមេតាសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រី មេតិការសម្រាប់ថ្ងៃអង្គារទី26ខែកុម្ភៈឆ្នាំ2017នេះរួមមានក្រសួងសេដ្ឋកិច្ចណែនាំឲ្យអ្នកជាប់ពន្ធទាំងអស់បង់ប្រាក់តាមធនាគារវឌ្ឍនៈមេធាវីការពារក្តីឲ្យលោកគឹមសុខប្តឹងទៅសាលាធរសូមអគុណក្តីរបស់លោកនៅក្រៅឃុំ រួមជាមួយព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ លំដាប់តទៅនេះខ្ញុំបាទពៅមេត្តាសូមជូនព័ត៌មានពិស្ដា ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានណែនាំឲ្យក្រុមហ៊ុនសហគ្រាសទាំងអស់ដែលជាប់កាតព្វកិច្ចបង់ពន្ធអាចបង់ប្រាក់តាមធនាគារវឌ្ឍនៈ ដោយក្រសួងបញ្ជាក់ថាដើម្បីឲ្យដំណើរការកាន់តែមានប្រសិទ្ធភាពងាយស្រួលនិងមានជំនឿទុកចិត្ត ក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងចុះថ្ងៃទី20ខែកុម្ភៈបានឲ្យដឹងថា ក្រសួងបានចុះអនុសរណៈនៃការយោគយល់គ្នាជាមួយធនាគារវឌ្ឍនៈ ក្នុងការបង់ប្រាក់ពន្ធតាមធនាគារ សេចក្តីជូនដំណឹងបានបញ្ជាក់ទៀតថាធនាគារនេះបានត្រៀមលក្ខណៈរួចរាល់ហើយ នឹងដាក់ឲ្យដំណើរការការទទួលប្រាក់ពន្ធ គ្រប់ប្រភេទចាប់ពីថ្ងៃទី20ខែកុម្ភៈឆ្នាំ 2017 ក្នុងសេចក្តីជូនដំណឹងនោះបានឲ្យដឹងទៀតថាការិយាល័យកណ្ដាលនៅរាជធានីភ្នំពេញគឺធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យ ចាប់ពីម៉ោង 9:00ដល់ម៉ោង 18:30 ចំណែកការិយាល័យសាខានៅតាមខេត្តក្រុងនានាគឺធ្វើការចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រគឺចាប់ពីម៉ោង 8:00ដល់ម៉ោង 16:00 ចំណែកនៅថ្ងៃសៅរ៍គឺធ្វើការចាប់ពីម៉ោង 8:00ព្រឹករហូតដល់ម៉ោង 11:30 ព្រឹក បានលោកអ្នកនាងស្ដាប់ជាទីមេត្រីច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសហើយត្រូវបានសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជា បានសម្រេចអនុម័តការពីម្សិលមិញនោះរងការរិះគន់ជាច្រើននៅថ្ងៃម្សិលមិញបន្ទាប់ពីសភាបានអនុម័តច្បាប់នេះរួច នាយករងប្រចាំតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចាត់ទុកថាការអនុម័តច្បាប់នេះគឺជាជ័យជំនះមួយនៃការកាន់អំណាចទៅលើស្មារតីនៃសិទ្ធិសញ្ញាទីក្រុងប៉ារីតែគណៈបកប្រជាជនចាត់ទុកថាការលើកឡើងនេះគឺមិនដឹងពីស្ថានភាពនៅកម្ពុជានិងថានេះគឺជាការគាំទ្រដល់លទ្ធិប្រជាធិបតេយ្យទៅវិញ សូមស្ដាប់ព័ត៌មានបន្តដោយលោកហ៊ុនសេរីវត្តអង្គការឃ្លាំមើលសិទ្ធិមនុស្សបានចាត់ទុកការអនុម័តរបស់រដ្ឋសភាទៅលើសេចក្តីស្នើច្បាប់ស្ដីពីគណៈបកនយោបាយថាវាជាជ័យជំនះរបស់អំណាចផ្ដាច់ការទៅលើសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសឆ្នាំ1961 ក្នុងសេចក្តីប្រកាសចុះថ្ងៃទី20ខែកុម្ភៈនាយករងប្រចាំតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch លោក Phil Robertson បានចាត់ទុកច្បាប់ស្តីពីគណៈបកនយោបាយថាគោលបំណងនៃច្បាប់នេះគឺផ្ជួងតម្រង់ទៅកាន់គណៈបកសង្គ្រោះជាតិលោកថាគណៈពេលដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់នោះយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនបានបង្ហាញឲ្យកាន់តែច្បាស់តាមរយៈការបំភ័យសម្លុតស្ថាប័នប្រជាធិបតេយ្យនិងអង្គការសង្គមស៊ីវិលនានាដែលប្រើប្រាស់ច្បាប់ក្នុងការបំបិទសម្លេងទាំងអស់នេះនិងតាមរយៈតុលាការដែលស្ថិតនៅក្រោមអំណាចរបស់ខ្លួន លោកបានថែមថាកម្ពុជាកំពុងដើរសំដៅទៅរកប្រជាធិបតេយ្យមួយដែលមានតែឈ្មោះប៉ុណ្ណោះទៅថ្ងៃខាងមុខ អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាការលើកឡើងរបស់នាយករងប្រចាំតំបន់អាស៊ីរបស់អង្គការ Human Rights Watch នេះជាការបញ្ចេញមតិលក្ខណៈឯកជនរបស់បុគ្គលម្នាក់ដោយមិនស្របតាមសភាពការបច្ចុប្បន្នរបស់កម្ពុជាហើយកម្ពុជាមិនស្ថិតនៅក្រោមការបង្គាប់បញ្ជារបស់អ្នកណាម្នាក់នោះទេលោកបានបញ្ជាក់ថាច្បាប់នេះវាបានការពារលទ្ធិប្រជាធិបតេយ្យសេរីពហុបកទៅវិញទេខ្ញុំសូមជម្រាបគាត់ថាច្បាប់មិនចេះខុសទេច្បាប់អីក៏អត់ខុសទេវាខុសអាមនុស្សអ្នកអនុវត្តច្បាប់នឹងដែលខុសជាងគេបើសិនណាជានឹងច្បាប់ហើយមនុស្ស
ហើយយើងនឹងអនុវត្តតាមច្បាប់ឲ្យបានត្រឹមត្រូវទៅវាអត់មានបញ្ហាកើតឡើងទេអញ្ចឹងអ្នកដែលមានទូទាំងប្រមាណនោះសុទ្ធតែអ្នកអនុវត្តខុសច្បាប់ត្រូវយល់ចឹងអ្នកច្បាប់អត់ខុសទេតែអ្នកអនុវត្តទេអ្នកខុសហើយជាពិសេសអ្នកដែលចង់ធ្វើច្បាប់អភិបអាណាធិបតេយ្យក្រៅច្បាប់នោះដែលខាងក្រៅអង្គការរៀបចំច្បាប់នេះឬមួយអនុម័តច្បាប់នេះទេបាទច្បាប់ស្តីពីគណៈបកនយោបាយដែលសភាអនុម័តហើយនោះបានបើកផ្លូវឲ្យក្រសួង
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងប្រទេសកម្ពុជាដែលបានធ្វើឡើងដោយប្រញាប់និងមានការពិគ្រោះឬពិភាក្សាគ្នាជាសាធារណៈតែបន្តិចបន្តួចប៉ុណ្ណោះ កាលពីពេលថ្មីៗនេះសមាជិកសភាអាមេរិកនិងសមាជិកសភាអឺរ៉ុបបានរីកគុណទៅលើច្បាប់នេះថានឹងអាចនាំកម្ពុជាទៅរកការគ្រប់គ្រងតែមួយបាក់ទៅថ្ងៃអនាគតដែលលើកឡើងថាច្បាប់នេះនឹងបើកសិទ្ធិឲ្យរដ្ឋាភិបាលមានអំណាចកាន់តែខ្លាំងឡើងក្នុងការរៀបរៀងគណៈបកនយោបាយដទៃដែលជាគូប្រជែងខ្លួនមិនឲ្យធ្វើនយោបាយបានហើយទៅថ្ងៃមុខវាជាគ្រោះថ្នាក់មួយនៃដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាខ្ញុំហ៊ុនសេរីវត
ង់របស់ VOD ជាទីមេត្រីមេធាវីការពារក្តីឲ្យលោកកឹមសុខជាអ្នកខ្លោមើលនឹងអត្ថាធិប្បាយបញ្ហាសង្គមគឺលោកជុំជុងីបានឲ្យដឹងថាលោកបានដាក់ពាក្យប្តឹងទៅសាលាឧទ្ធរណ៍នៅព្រឹកនេះគឺប្តឹងជំទាស់ទៅនឹងសាលាការរបស់សាលាដំបងរាជធានីភ្នំពេញដែលឃុំខ្លួនកូនក្តីរបស់លោកលោកកឹមសុខត្រូវបានសាលាដំបងរាជធានីភ្នំពេញប្តឹងចោទប្រកាន់ពីបទល្មើសរួមមានការញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាននិងបរិហារទេសាធារណៈបន្ទាប់ពីមានបណ្ដឹងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេធាវីលោកជួងជឹងនីដែលត្រូវបានលោកកឹមសុខប្រគល់សិទ្ធិឲ្យការពារខ្លួនបានឲ្យវារីដឹងនៅថ្ងៃនេះថាលោកនៅមិនទាន់ដឹងទេថាកូនក្តីរបស់ខ្លួនរងបណ្ដឹងប៉ុន្មាននោះទេតែលោកថារដ្ឋាភិបាលក្នុងនាមជាគណៈបកកាន់អំណាចជាសាធារណៈមិនគួរចាប់សម្ដីរបស់ប្រជាពលរដ្ឋសាមញ្ញម្នាក់ដោយគ្រាន់តែបញ្ចេញមតិនោះទេបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីលោកត្រីភិបដែលជាអង្គការល្បីឈ្មោះមួយរូបក្នុងការធ្វើចំនួនឈើនាំឈើទៅក្រៅប្រទេសបានច្រានចោលព័ត៌មានថាឃ្លាំងស្តុកឈើដែលឆេះនៅស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងកាលពីថ្ងៃទី19ខែកុម្ភៈនោះថាមិនមែនជារបស់លោកនោះទេដោយថាលោកឈប់រកស៊ីលក់ទិញឈើយូរណាស់មកហើយនេះបើតាមការអះអាងរបស់លោកត្រីភិបប្រាប់សារព័ត៌មាន Fresh News លោកថាលោកបដូរអាជីពអ្នកប្រមូលទិញឈើនៅក្នុងស្រុកខ្មែរនេះយូរណាស់មកហើយបើតាមអធិការរងនគរបាលស្រុកសៀមប៉ាងម្នាក់សូមមិនបញ្ចេញឈ្មោះបានប្រាប់ VOD នៅថ្ងៃនេះថាកាលពីរំលងអាត្រាថ្ងៃទី19ខែកុម្ភៈឆ្នាំ2017ពិតជាមានអគ្គីភ័យឆាបឆេះឃ្លាំងស្តុកឈើនៅឃុំស្រែសម្បូរខេត្តស្ទឹងត្រែងពិតប្រាកដមែនលោកថាឃ្លាំងស្តុកឈើនោះក៏ពេលកន្លងទៅគឺជារបស់លោកត្រីភិបប៉ុន្តែឥឡូវលោកមិនដឹងថាជាកម្មសិទ្ធិរបស់អ្នកណានោះទេកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2015អង្គការ Global Witness បានចេញរបាយការណ៍មួយដោយលើកឡើងថាលោកត្រីភិបត្រូវបានគេស្គាល់ថាជាអ្នកជំនួញឈើដ៏ល្បីឈ្មោះនៅកម្ពុជាបានកាប់ឈើខុសច្បាប់នៅក្នុងតំបន់សំខាន់ៗនៅកម្ពុជានិងបាននាំចេញទៅប្រទេសចិនប្រមាណ900ម៉ែត្រគូបក្នុងមួយថ្ងៃមួយថ្ងៃរបាយការណ៍ដែលមានចំណងជើងថាតម្លៃឈើប្រណិតគឺបានឲ្យដឹងថាតម្រូវការឈើប្រណិតនៅប្រទេសចិនសម្រាប់ធ្វើគ្រឿងសង្ហារឹមទំនើបកំពុងតែបង្កជាចំនួនផ្សារឈើកខ្វក់នៃសំតោនៃសារោគលុយកខ្វក់ច្រើនលានដុល្លារសម្រាប់ការកាប់បំផ្លាញព្រៃឈើទូទាំងប្រទេសកម្ពុជារបាយការណ៍បន្តថាលោកត្រីភិបជាអ្នកគ្រប់គ្រងនៃបណ្ដាញកាប់ឈើខុសច្បាប់ដោយពឹងផ្អែកទៅលើការចូលដៃពីសំណាក់មន្ត្រីរដ្ឋាភិបាលនិងកងកម្លាំងប្រដាប់អាវុធនិងកយដើម្បីកាប់ឈើនៅតំបន់កម្រនៅទូទាំងប្រទេសនិងបញ្ជូនតាមកប៉ាល់ទៅកាន់ទីក្រុងហុងកុងបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យជាបន្តសូមស្ដាប់ព័ត៌មានអន្តរជាតិជម្រាបជូនដោយលោកសូជ័យឧត្តម
លោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅពេលនេះជាដំបូងនេះយើងតាមដានហេតុការណ៍កើតឡើងនៅក្នុងប្រទេសហ្វីលីពីននិស្សិតមហាវិទ្យាល័យ11នាក់ដែលស្ថិតក្នុងដំណើរទៅបោះជំរំថ្ងៃឈប់សម្រាកនោះនិងអ្នកបើកបររថយន្តក្រុងម្នាក់បានស្លាប់ហើយរាប់សិបនាក់ទៀតបានរងរបួសកាលពីថ្ងៃម្សិលមិញនេះនៅពេលរថយន្តក្រុងនោះបានបុកទៅនឹងបង្គោលភ្លើងនៅតំបន់ភ្នំមួយក្នុងប្រទេសហ្វីលីពីន នេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP ដែលបានដកស្រង់សម្ដីប៉ូលីសហ្វីលីពីនAFP បានផ្សាយបន្តថារថយន្តក្រុងនោះបានដឹកនិស្សិតជំទង់ជាង50នាក់និងគ្រូបង្រៀនម្នាក់ធ្វើដំណើរកំសាន្តនៅពេលអ្នកបើកបរបាត់បង់ម្ចាស់ការអំឡុងពេលបើកបរលើផ្លូវតាមចង្កេះភ្នំនៅតំបន់តាណៃ ពលិសហ្វីលីពីនបានប្រាប់អាហ្វពេថានិស្សិត10នាក់ទៀតក្នុងនោះមានទាំងអ្នកបើកបរផងដែរបានស្លាប់នៅឯមន្ទីរពេទ្យចំណែកនិស្សិត73នាក់ទៀតបានរងរបួសធ្ងន់ដែលត្រូវការបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យធំមកលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅឯប្រទេសអូស្ត្រាលីឥឡូវវិញយន្តហោះតូចមួយដឹកមនុស្ស5នាក់បានធ្លាក់ឆេះនៅលើផ្សារទំនើបមួយកន្លែងនៅជិតព្រលានយន្តហោះមួយនៅក្បែរទីក្រុងមែលប៊ននៅថ្ងៃនេះហើយក្រុម
រូបភាពពីទូរទស្សន៍ស្កាយញូបានបង្ហាញផ្សែងឆេះខុយចេញពីផ្សារទំនើបនោះស្ថិតនៅជិតព្រលានយន្តហោះអៃសេដុនដែលស្ថិតនៅជិតនឹងទីក្រុងមែលប៊នហើយក្រុមពន្លត់អគ្គិភ័យបានព្យាយាមបាញ់ទឹកពន្លត់ភ្លើងឆាបឆេះកំទេចបាក់បែកនោះមន្ត្រីអូស្ត្រាលីបានឲ្យដឹងថា មនុស្សប្រាំនាក់ស្ថិតនៅលើយន្តហោះនោះដែលហោះហើរសម្ដៅទៅកោះឃីងស្ថិតនៅចន្លោះអូស្ត្រាលីនិងរដ្ឋតាស្មានីប៉ូលីសអូស្ត្រាលីនិយាយថាយន្តហោះនោះបានធ្លាក់ឆេះនៅមុនម៉ោង 9 ព្រឹកឬត្រូវនឹងម៉ោង 6 ព្រឹកម៉ោងនៅក្នុងប្រទេសកម្ពុជាបាឡូនណេនីងស្ដាប់ជាទីមេត្រីជំនវិញរឿងរ៉ាវនយោបាយនៅឯសហរដ្ឋអាមេរិកឯនោះវិញ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនៅថ្ងៃនេះបានតែងតាំងឧត្តមសេនីយ៍ម៉ាកម៉ាស្ទ័រជាទីប្រឹក្សាសន្តិសុខជាតិរបស់លោកបន្ទាប់ពីទីប្រឹក្សាដំបូងបានលាលែងហើយជម្រើសទី2បានបដិសេធទទួលយកតំណែងដ៏សំខាន់នេះនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានAFP លោកត្រាំបានប្រកាសពីការតែងតាំងអ្នកយុទ្ធសាស្ត្ររូបនេះនៅឯកន្លែងកំសាន្តរបស់លោកស្ថិតក្នុងរដ្ឋផ្លរីដាការតែងតាំងទីប្រឹក្សាថ្មីនេះបានបញ្ចប់ដំណើរការស្វែងរកមនុស្សមកជំនួសកន្លែងលោកមៃឃើលហ្វ្លីនដែលបានកាន់តំណែងនេះមិនដល់មួយខែផងលោកហ្វ្លីនត្រូវបង្ខំចិត្តលាលែងពីតំណែងនេះកាលពីថ្ងៃទី13ខែកុម្ភៈបន្ទាប់ពីមានទំនាក់ទំនងគួរឲ្យសង្ស័យជាមួយរដ្ឋាភិបាលរុស្ស៊ីនិងបន្ទាប់ពីមានការដំណេកថាលោ
Mục Mạc Master đâm bây trời rơi mà nút đài lục mơ khuyên thá xả xòm. Ayu ha sập buôn chấm, lục Mạc Master tự bàn kỳ squat để xa tài ca rì con rô bạc lục, tên lưu đầm nọ sài dù thi ảm rích rương sẵn kriêm Việt Nam, nâng ca chôl bòm ra ca nghe rô bạc lục, nông thả nạ chia mê bẩn chia cá nơi phía hàng chương bỏ tê Iraq, ca lục chấm bì bòn pram. Lục nế, ai sẽ đáp, rử án qua đầm yên VOD làng vánh tam rồi chắc kỳ hạ tùm bò á. www.vodhotnews.com បាទលោកអ្នកនាងស្ដាប់ជាទីមេត្រីគណៈពេលនេះកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD តែផ្សាយជូនលោកអ្នកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានខ្លីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ជាបន្តទៀតសម្រាប់ពេលនេះខ្ញុំបាទពឹងមេត្តារួមជាមួយលោកហ៊ីឆៃអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា